សុខសប្បាយអ្នកគ្នាថ្ងៃហ្នឹងគឺខ្ញុំមក review ពី skin effect ដែលរៀបនឹងចេញអញ្ចឹងណាអញ្ចឹងឥឡូវយើងមកមើលជាមួយនឹង effect skin ទី1ហ្មងទៅអ្នកគ្នាដែល skin ទី1ដែលខ្ញុំយកមក review ហ្នឹងគឺជា skin របស់ Alpha អ្នកគ្នាហើយទៅលើជាមួយនឹង background ហើយនឹង style ការរៀបចំមកគឺថា design មកបែប A10 អញ្ចឹងណាអ្នកគ្នាស្អាតដែរឥឡូវយើងមកមើលជាមួយនឹងដំណើរការដើររបស់គេអ្នកគ្នាដំណើរការដើររបស់គេរៀងស្អាតដែរហើយនេះគឺជា recall អញ្ចឹងណាពេល recall ទៅផ្ទះអ្នកគ្នាបាទហើយស្អាតដែរណាអ្នកគ្នាហើយនេះគឺជាការវាយ basic attack អ្នកគ្នាពេលវាយ basic attack ខ្ញុំមើលទៅវាស្អាតដែរអ្នកគ្នាហើយខ្ញុំមើលទៅលើដបងរបស់ Alpha វាពភិញអ្នកគ្នាអ្នកគ្នាមើលបានហើយនេះគឺជាការវាយ basic attack របស់គេអញ្ចឹងណាអ្នកគ្នាវាចេញដូចជាពណ៌មាសហើយវាលាយដូចខ្សាច់ទេអ្នកគ្នាវាដូចគ្រាប់ខ្សាច់ទេអ្នកគ្នាហើយនេះគឺជា skill ចក្រដាលអញ្ចឹងណាគ្នាហើយសម្រាប់ទៅលើជាមួយនឹង skill មួយហ្នឹងគឺខ្ញុំមើលទៅវាស្អាតដែរអ្នកគ្នានិយាយទៅវាមិនចាញ់គ្នាអីជាមួយនឹង skill lucky box អីទេហើយនេះគឺជា skill ទី1របស់ Alpha អញ្ចឹងណាអ្នកគ្នាខ្ញុំមើលទៅលើ skill ទី1ហ្នឹងទៅស្អាតខ្លាំងមែនតើវាលាយបែបពណ៌លឿងហើយវាមានជាពណ៌ខៀវនៅខាងក្រោមទៀតអ្នកគ្នាហើយនេះគឺជា skill ទី2សម្រាប់ skill ទី2ខ្ញុំមើលទៅវារៀងស្អាតដែរអ្នកគ្នាហើយវាមានយ័ន្តនៅពីក្រោមហើយវានេះអ្នកគ្នាវាស្អាតដែរអ្នកគ្នាកន្លែងយ័ន្តហ្នឹងគឺវាដូចនិយាយទៅខ្ញុំមិនដឹងថាអសអីទេតែខ្ញុំមើលទៅវាលយអ្នកគ្នាហើយវាណាមួយក៏វាស្អាតដែរអ្នកគ្នាទៅលើពណ៌មួយហ្នឹងក៏ខ្ញុំស្រឡាញ់ផងដែរសម្រាប់អ្នកគ្នាស្រឡាញ់អត់អ្នកគ្នាតែបើអ្នកគ្នាស្រឡាញ់ក៏ដាក់យកទៅអ្នកគ្នាតែសម្រាប់ខ្ញុំអត់មានលុយដាក់ទេសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់ skin មួយហ្នឹងខ្លាំងមែនតើអ្នកគ្នាវាស្អាតទេអ្នកគ្នាហើយនៅពេលដែល RT skill ទី3ចាក់ទៅលើ enemy អ្នកគ្នាឃើញដបងធំយ៉ាងអ្នកគ្នាអូវាទៅតំណងខ្លាំងមែនតើហើយទៅពេលចាក់ទៅវាចេញដបងពណ៌កន្លែងនេះអ្នកគ្នាពភិញហើយបន្តមកទៀតនេះគឺជា skill drone បាញ់អញ្ចឹងណាគ្នាហើយ drone របស់វាគឺបាញ់ទៅវាចេញភុចស្អាតណាស់មែនតើអ្នកគ្នាបាទអ្នកគ្នាបន្តមកទៀតយើងមកមើលជាមួយនឹង skin ថ្មីទៀតអ្នកគ្នាគឺជា skin របស់ Martis អ្នកគ្នាហើយយើងមើលទៅការ design ហើយនឹង control skill របស់វាគឺថាស្អាតខ្លាំងមែនតើអ្នកគ្នានិយាយទៅអ្នកគ្នាអាចមើលបានបាទទាំង background ទាំងអីហ្នឹងហើយជាពិសេសមួយទីហ្នឹងគឺថា skin Martis នឹងរៀបចេញនៅថ្ងៃទី11ខែ5យើងហ្នឹងហើយអ្នកគ្នាគឺឆាប់ហ្នឹងទេអ្នកគ្នាអញ្ចឹងអ្នកដែលដៃ Martis ឯហ្នឹងគឺថាត្រៀម diamond ឬក៏ត្រៀមលុយហើយទៅព្រោះអី skin ហ្នឹងក៏ខ្ទង់500ជាងឬក៏600ជាងដែរអ្នកគ្នាហើយឥឡូវយើងមកមើលជាមួយនឹងការវាយ basic attack វិញហើយទៅលើជាមួយនឹង skill របស់វាគឺថាស្អាតខ្លាំងមែនតើអ្នកគ្នាវាវាយទៅវាបែបសម័យអ្នកគ្នាបែបពណ៌ស្វាយលេជាមួយនឹងខៀវអញ្ចឹងទៅវាថាស្អាតខ្លាំងមែនតើមិនចូលគ្នាហើយពណ៌ហ្នឹងវារៀងវាមិនពណ៌មួយទេខ្ញុំមើលទៅវាមានពណ៌ចម្រុះអ្នកគ្នាហើយទៅលើជាមួយនឹង skin មួយហ្នឹងគឺខ្ញុំមើល effect របស់វាទៅគឺថា skin ស្រដៀងជាមួយនឹង skin Misto Zero ខ្លាំងមែនតើអ្នកគ្នា event Misto Zero បាទឥឡូវយើងមកមើលជាមួយនឹង skill ទី1ហើយទៅលើជាមួយនឹង skill ទី1របស់ Martis នេះគឺខ្ញុំមើលទៅវាស្អាតខ្លាំងមែនតើវាមានពណ៌ច្រើនណាស់អ្នកគ្នាវាមានពណ៌ចម្រុះពណ៌ហើយវាមានបែកភ្លើងវាហើយចូលទៅលើជាមួយនឹងថ្មិញក្បិតមួយហ្នឹងក៏ស្អាតផងដែរអ្នកគ្នាហើយទៅលើជាមួយនឹង skill អាពេលខំជាប់គ្នាហ្នឹងក៏ស្អាតដែរអ្នកគ្នាវាបែកពណ៌អន្តនូអ្នកគ្នាហើយទៅលើជាមួយនឹង skill ទី2ក៏វាមិនខុសគ្នាឆ្ងាយជាមួយនឹង skill ទី1នឹងbasic attack ដែរអ្នកគ្នាគឺពណ៌របស់វាគឺស្តៀងតែគ្នាដែរទេនិយាយទៅអ្នកគ្នាអាចមើលបានបាទនេះ skill គវីវ៉ាអូស្អាតណាស់មែនតើអ្នកគ្នាគឺខ្ញុំមើលទៅយ៉ាង cool ហ្មងអ្នកគ្នាគឺវាស្អាតហ្មងអ្នកគ្នាហើយអានេះគឺការបែងពាក្យអីចឹងទៅហើយចេញពណ៌អីចឹងទៅអ្នកគ្នាហើយទៅលើជាមួយនឹងការចាក់ skill ទី3វិញក៏ស្អាតដែរអ្នកគ្នាមើលចាក់អូមក effect យ៉ាងកប់ហ្មងអ្នកគ្នាeffect វាតណាលជាជាមួយនឹង skin collector ដែរអ្នកគ្នា effect វាមិនចាញ់គ្នាប៉ុន្មានទេហើយនេះនៅពេលដែលវាចាក់ចូលទៅវាចេញដូចជាស្អីមែនអ្នកគ្នាខ្ញុំអត់ស្គាល់ទេបាទហើយនេះ skill ចាក់អីចឹងអ្នកគ្នាចាក់ effect វាក៏ស្អាតដែរអ្នកគ្នា effect វាស្តៀងជាមួយ skill skill ទី1 skill cam របស់អ្នកគ្នាគឺវាស្តៀងតែគ្នាដែរទេអញ្ចឹងវីដេអូខ្ញុំក៏មានទៅពឹងដែរបងប្អូនពេញចិត្តកុំភ្លេចជួយ subscribe បើសញ្ញាកណ្ដឹងម្នាក់មួយផងដែលវាផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំបន្តទៀតអញ្ចឹងណាហើយយើងចាំជួបគ្នាវីដេអូក្រោយហើយវីដេអូក្រោយចាំជួបខ្ញុំបាយបាយ